ដែលជាប្រធានសាខាកម្មគ្រប់គ្រងខេត្តបាត់ដំបងជិះសេះលេងដៃជំរិតទានលុយពីប្រជាពលរដ្ឋតាមទំនឹងចិត្តបាទមកទៅមានពីក្រុមឈ្មួញក៏ដូចជាមន្ត្រីនៅច្រកទ្វារអន្តរជាតិនិងច្រករបៀងជាច្រើននៅឯខេត្តបាត់ដំបងបាទដឹងថាលោកហសរិនបាទដែលជាប្រធានសាខាកម្មគ្រប់គ្រងខេត្តបាត់ដំបងបាននឹងកំពុងបើកដៃឲ្យក្រុមឈ្មួញទុច្ចរិតនាំ ទំនិញខូចគុណភាពផ្សេងៗចូលហើយងាកមកគៀបកអ្នកដែលរកស៊ីត្រឹមត្រូវបាទហើយគេបាននិយាយទៀតថាទំនិញដែលលោកប្រធានបាទលោកប្រធានបានថាលោកមានកម្មគ្រប់មិញបាទបន្តឲ្យចូលនោះគឺមានដូចគឺមានដូចជាណែមបាទសាច់មាន់ប្រហិតសាច់មាន់ប្រហិតសាច់គោសាច់ជ្រូក ជង្គង់មាន់ស្លាប់មាន់គេថាមាន់ត្រូវមីនបាទមាន់ត្រូវមីនបាទនឹងគ្រឿងទេសគ្រឿងកំប៉ុងគ្រឿងហូបចុកបន្លែបង្ការផ្សេងៗទៀតជាច្រើនបាទដោយគាត់អត់មានពិនិត្យពីបញ្ហាស្អីគេថាគុណភាពទេបាទគុណភាពដាក់ថ្នាំអីមកតុលស្អីណានោះអាថ្នាំឲ្យអាថ្នាំដាក់ខ្មៅចឹងបាទអញ្ចឹងអស់លោកបាទបរត់ណាស់បាទអញ្ចឹងអស់លោក អស់លោកដែលឃើញទេសពដែលខូចទៅយើងយកមកចាក់តាមសរសៃបាទចាក់តាមសរសៃចូលអ្នកដែលជួបបានដឹងអញ្ចឹងលោកអ្នកដែលពិសាមួនមានជាតិបរត់ជ្រូកសាច់ជ្រូកស្រស់ស្រស់សូមឲ្យបងប្អូនប្រយ័ត្នបាទវាកើតជំងឺមហារីកងាយនឹងកើតជំងឺមហារីកឥឡូវ លោកជីតាអាចនិយាយរឿងបាត់ដំបងសិនតឡប់ពីបាត់ដំបងខ្ញុំពេញខ្ញុំបានជួបសម្ភារជាមួយបុគ្គលម្នាក់ដែលគាត់រស់ស៊ីដឹកផ្លែឈើបាទដឹកបន្លែនៅឯសារអង្គរគាត់សឹកប្រាប់ខ្ញុំច្បាស់កាលណាស់ខ្ញុំប្រាប់ឥឡូវចូលដល់រឿងហ្នឹងសិនមន្ត្រីកម្មគ្រប់គ្រងហ្នឹងចាំថាគេបានរីកគុណថាលោកហសរិន បានបណ្ដាយបណ្ដោយឲ្យទំនិញខូចគុណភាពច្រើនចូលទាំងកុងតឺន័រពីច្រកអន្តរជាតិផងច្រករបៀងផងបាទដោយឲ្យក្រុមឈ្មួញទាំងអស់នោះបង់លុយដោយគ្មានវិក័យប័ត្រអីទេបាទគឺថាបង់យ៉ាងច្រើនពី10ទៅ20%រយប៉ុណ្ណោះបាទគឺតិចតួចបំផុតគឺសល់ប្រមាណគាត់និយាយគ្នាក្រៅទៅការបាទចឹងហើយបានធ្វើឲ្យទំនិញខូចគុណភាពតែងតែ ហោចូលបាទអញ្ចឹងបានបើចាប់បានកណ្ដាលទីក្រុងក៏មានដែរទឹកកុងតឺន័របាទនេះហើយដោយសារការបណ្ដាយបណ្ដោយពីគេថាខ្សែដើមទីណាបាទបាទបាទដោយសារធ្វើប្រហែសសម្លឹងឃើញតែប្រាក់ឃើញតែលុយពេលអត់គិតពីគិតសុខភាពជីវរដ្ឋទៅទីបាទជីវរដ្ឋអញ្ចឹងលោកឯងធ្វើជាមន្ត្រីរបល់កាច់ស្អីហ្នឹងហើយអញ្ចឹងបានវាសំណូមពរសូមឲ្យលោកមកពេជ្ររិទ្ធបាទជាប្រធានធំជាងគេនៅក្នុង ប្រទេសកម្ពុជាយើងហ្នឹងបាទមើលមន្ត្រីក្រៅអាវ៉ាផងបាទលោកហេតគាត់ឆ្លាញ់លុយជាងឆ្លាញ់សុខភាពពេកបាទឥឡូវត្រឡប់ពីបាត់ដំបងវិញឥឡូវសុំជំរាបខ្ញុំបានភារបងប្អូនដឹកផ្លែឈើដឹកបន្លែដឹកខ្ទឹមបាទហើយចូលទៅតាមភូមិខ្ញុំក៏សួរគាត់ក្នុងនៃមួយចង់បានព័ត៌មានមួយចំនួននេះក៏ជាព័ត៌មានទេបាទខ្ញុំសួរថាបងកន្លែងណាដែលមានលក់ផ្លែឈើ ធំជាងគេនៅពេញយើងក្រៅខ្វះអីអាប់អូនណានៅសានេះមាសបាទថាចឹងណាបងជួអាប្លែគេថាប្លែនៅសារអង្គរយ៉ាងម៉េចដែរប្លែហ្នឹងបងខ្ញុំឃើញបងឯងដឹកខ្ទឹមមកហ្នឹងដាំនៅណាខ្ញុំសួរគាត់អាខ្ទឹមស្លឹកហ្នឹងគាត់ថាហ្នឹងស្អាងនេះឯងនៅស្អាងណាចឹងខ្ញុំថាជួអឺស្អីស្អីទៀតយកមកពីណាអូអាអូនអើយប្លែ ស្អីស្អីគ្រប់មុខហ្នឹងគឺពីវៀតណាម 75% ច្រើនណាស់ថៃយកមកបានតែ 15% ទេខ្មែរយើងបានតែ 10% ទេបាទអញ្ចឹងត្រឡប់មកវិញហេតុអីខ្ញុំឆ្ងល់ខ្ញុំហួសចិត្តទាំងដុងចេះគាត់ថាអាអូននិយាយរឿងផ្លែឈើមួយចុះផ្លែឈើវាដឹកពីវៀតណាមមកវាដឹកពីវៀតណាមមក ដល់ផ្លែឈើដឹកពីតាមជនបទខ្មែរយើងមកមានដេប៉ូសម្រាប់ផ្លែឈើខ្មែរសុទ្ធមក
Bộ Việt Nam nâng á à chúng muốn đất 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 ở văn nâng đất play chơi bị khmai vinh tới Việt Nam vinh bà nâng có phép chẳng đó hai mũi tiết là bọc thay của đôi kia bọc thay của bộ Việt Nam vô tới đây bọn tay Việt đất là bọc bao nhiêu là bọc đôi kia hết ấy đôi chỉ sử chứ nè sử do bị dương tới Việt đất sử mà vinh suốt là dương dương cho lọ dương cho lọ bà sử vía thư mà chân năm bay buôn phèm đong nó nâng họ việc đặc kỳ mi đặc chi rất đặc kỳ mi được ó hướng anh mình bán hay là bóc bao chướng rồi việc thơ tam là đấy nâng đòn chăng tụ bay phở chi giang na của cô mình sử đây mình chăng trên chăng mẹn bộ Việt Nam vì là ngôn tê vì do là bóc bị dương tư tê hay do là bóc bị vía hay đấy đó xu kia hay đấy bạn cho do tư tình vì kế tham mau bị Việt Nam lộ tháo còn ở bàn chua đang ở càng nghiền nâng là bỏ đặc chiết xây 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 trong việc khu hết bê bà à lấy xong giấy rồi khu hết bê trong bàn tiền thùng mai bà lại do mau bị khang nâng được bà bà sao mau bị Việt Nam bà lại lại chớ bà lại chớ ấy ấy được không trong bom ôn bà bom ôn trong đang giả lánh sốc cập hiếp bom ôn đâm luôn ấy máu đó ôm ba bê bọn ngay lên nè na tốc chất ó hay mình trây mà chụp nốt của lên tốc chất ó bọn bọn ó chụp rứa hay đốt xa đam cơ chắc ó biết chụp rứa hay tất tinh nè bọn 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 ó cam áo có tinh hóa nè hay chắc ó chụp rứa chè tớ bà ní khó chia đọc nâng bà mùi trông nây sẵn cung thì chẳng xong mấy bọn bọn phải chắc phải dành thật ọc ní rương bọn bọn Việt Nam ní còn miền dứt sạch cho ra nà trong sông bạc cát chẳng bom phun Việt Nam còn miền dứt sạch cho ra nà sẽ mẹ có thể cam chia